ាំងអាទិត្យរៀងបំលឺកម្ពុជាខ្មែរឯកភាពគ្នាដំឆ្លើយបញ្ហាយោបាយសេដ្ឋកិច្ចសង្គមអន្តរជាតិពលរដ្ឋឡើងជាជីវភាពរុងរឿងដីយើងពូជយើងគោកលយើងខ្មែរក្រោមសង្គមជាតិឯកភាពបកណើគុណម្ចាស់គ្រប់ព្រះអង្គព្រះយមិតទូរទស្សនជនក្នុងនិងក្រៅប្រទេសជាមិត្តរីខ្ញុំគណៈសមាភិភិក្ខុឋានៈប្រមោពុទ្ធបុន្ទិញសូមស្វាគមន៍បកណើគុណម្ចាស់ព្រះយមិតទូរទស្សនជនក្នុងនិងក្រៅប្រទេសជាទីមិត្តរីខ្ញុំគណៈថ្វាយភិក្ខុឋានៈធម្មោបុត្របុន្ទិញសូមស្វាគមន៍ព្រះមិត្តទូរទស្សន៍អ្នកក្នុងនិងក្រៅប្រទេសមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ព្រះទិនកម្ពុជាសម្រាប់ព្រឹកថ្ងៃទី16ថ្ងៃ5រួចខែកដឹកឆ្នាំកុរឯកស័កពុទ្ធសករាជ2563ការផ្សាយបន្ថែមម៉ោងរបស់ទូរទស្សន៍ព្រះទិនកម្ពុជានាពេលព្រឹកនេះនៅឯព្រះរាជាណាចក្រកម្ពុជាខ្ញុំគណៈថ្វាយភិក្ខុនឹងលើកវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះមកធ្វើការពិភាក្សាជាមួយនឹងលោកវិក្កមិនដែលនឹងជើញចូលរួមមកធ្វើការពិភាក្សានៅពេលនេះគឺលោកមុញសរ៉ាត់ក៏ប៉ុន្តែមុននឹងធ្វើការបើកវេទិកាព្រះអាទិត្យថ្ងៃនេះខ្ញុំគណៈអាត្មាសូមធ្វើការពុតប្រគិននិងចម្រើនពរជូនញាតិញោមព្រះមិត្តទូរទស្សន៍នេជនទាំងអស់ឲ្យបានជ្រាបអំពីសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិដែលបានចេញផ្សាយនៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានទទួលស្គាល់អំពីស្ថានភាពនយោបាយនៃការបន្ធូរបន្ថយស្ថានភាពតាមរយៈការដោះលែងសកម្មជនឲ្យរួចផុតអំពីការចោទប្រកាន់ក្រមបទចោទរួមគំនិតក្បត់ជាតិហើយសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិដែលបានចេញផ្សាយនៅព្រឹកថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2019នេះបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិសូមទទូចអោយរដ្ឋាភិបាលធ្វើការសម្របសម្រួលហើយនឹងស្ដារលទ្ធិប្រជាធិបតេយ្យឲ្យបានពេញលិញស្របតាមការចង់បានរបស់សហគមន៍អឺរ៉ុបដោយផ្អែកទៅលើរបាយការណ៍ដែលគណៈកម្មការសហគមន៍អឺរ៉ុបបានចេញផ្សាយនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019នេះចំណានពោញាតិញោមព្រះមិត្តទូរទស្សនិកជនក្រៅអំពីការអបអរសាទរទទួលថាការពន្ធុពន្ធ័យស្ថានភាពនៅក្នុងស្ថានភាពនយោបាយបច្ចុប្បន្ននេះថាជាជំហានវិជ្ជមានយ៉ាងណាក៏ដោយចោះក៏គណៈបកសង្គ្រោះជាតិនៅតែទាមទារឲ្យមានការទម្លាក់ចោលនៅបទចោតប្រកាន់ទាំងស្រុងចំពោះករណីលោកកឹមសុខាព្រមទាំងសមាជិកសមាជិកានិងសកម្មជនគណៈបកសង្គ្រោះជាតិដែលមានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់សហគមន៍អឺរ៉ុបនោះប្រមាណជាជាង80នាក់ចំណានពោហើយនៅក្នុងនោះគណៈបកសង្គ្រោះជាតិក៏បានបញ្ជាក់អំពីផែនការនៃការធ្វើមេតភូមិនិវត្តក្រុមការដឹកនាំរបស់លោកប្រធានស្ដីទីសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នោះគឺមិនមែនជាផែនការធ្វើរដ្ឋប្រហារនោះទេប៉ុន្តែគឺជាចលនានៃការជំរុញឲ្យប្រជាពលរដ្ឋខ្មែរប្រើប្រាស់សិទ្ធិរបស់ខ្លួនដែលមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្នុងការតស៊ូដោយអហិង្សាដើម្បីទាមទារឲ្យមានការស្ដារយុត្តិធម៌សង្គមសិទ្ធិសេរីភាពការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជា
ក្នុងនោះដែរគណៈបក្សសង្គ្រោះជាតិក៏សូមអំពាវនាវឲ្យបញ្ចប់នីតិវិធីទាំងអស់នៅក្នុងប្រព័ន្ធតុលាការកម្ពុជាដែលប្រឆាំងនឹងថ្នាក់ដឹកនាំសមាជិកសមាជិកានៃគណៈបក្សសង្គ្រោះជាតិដែលបានត្រូវបានចាប់ខ្លួនហើយត្រូវប្រគល់នីតិសម្បទាឲ្យពួកគេពេញលិញវិញដើម្បីអនុវត្តសិទ្ធិនយោបាយរបស់ពួកគេព្រមទាំងផ្ដល់សិទ្ធិសេរីភាពឲ្យពួកគេមានលទ្ធភាពធ្វើដំណើរការនយោបាយដូចដើមវិញហើយនៅក្នុងនោះដែរក៏ទាមទារឲ្យមានការស្ដារឡើងវិញនៅការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើម្បីធានានៅការផ្សះផ្សាជាតិពង្រួបរងជាតិនិងឯកភាពជាតិពិតប្រាកដដែលនាំមកនៅសេចក្តីដែលនាំមកនៅការរីកចម្រើនរុងរឿងនិងសេចក្តីសុខក្តុមរមនានៅទូទាំងព្រះរាជាណាចក្រកម្ពុជាឬក៏សេចក្តីសុខរបស់ជាតិនៅពុកញាតិញោមប្រិយមិត្តទូរទស្សនិកជននេះគឺជាសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិដែលខ្ញុំគណៈអាជ្ញាធរបានធ្វើការពន្យល់អំបញ្ញមិញនេះការចេញសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិបានធ្វើឡើងក្រោយអំពីការបញ្ជារបស់នាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដោះលែងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលទទួលដីការចោទប្រកាន់អំពីការរួមគ្រឿងក្បត់ជាតិហើយនិងអ្នកដែលកំពុងជាប់ពន្ធនាគារក្រៅពីនោះហ៊ុនសែនក៏បានពាវនាវឲ្យមានការលើកលែងទោសដល់អ្នកដែលមានទោសដែលតុលាការរបស់ហ៊ុនសែនចោទប្រកាន់ហើយបានភៀសខ្លួនមកនៅប្រទេសជិតខាងក៏ឲ្យវិលត្រឡប់ចូលទៅកាន់ព្រះរាជាណាចក្រកម្ពុជាវិញនោះចំណានពោះក៏ប៉ុន្តែអ្វីដែលមហាជនបានមើលឃើញនៅក្នុងទិដ្ឋភាពបច្ចុប្បន្ននេះថាការអំពាវនាវរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះគ្រាន់តែជាល្បិចកែខ្លួនតែប៉ុណ្ណោះហើយមិនមែនជាការមានបំណងចង់សម្របសម្រួលនយោបាយពិតប្រាកដហើយការបញ្ជាឲ្យតុលាការដោះលែងពួកអ្នកទោសដែលត្រូវបានចោទប្រកាន់អំពីការរួមគំនិតក្បត់ជាតិនេះគឺវាធ្វើរំលោភទៅនឹងនីតិវិធីតាមប្រព័ន្ធតុលាការប្រសិនបើក្រុមលោកហ៊ុនសែនដែលមានអ្នកនាំពាក្យក្រសួងយុតិធធជីនម៉ាលីនបានលើកឡើងថាគ្មានអ្នកណាម្នាក់អាចរំលោភបំពានលើប្រព័ន្ធតុលាការរបស់កម្ពុជាបានទេពីព្រោះតុលាការជាស្ថាប័នឯករាជ្យដែលមិននៅក្រោមអធិបតេយ្យនយោបាយរបស់អ្នកនយោបាយក៏ប៉ុន្តែនៅពេលនេះប្រិយមិត្តបានជ្រាបច្បាស់ហើយថាអ្នកណាដែលបញ្ជាឲ្យដោះលែងសកម្មជនហើយធ្វើយ៉ាងលឿនបំផុតគឺនាយករដ្ឋមន្ត្រីហ៊ុនសែនការខំប្រឹងប្រែងពញ្ញុលមហាជនថាតុលាការកម្ពុជាជាតុលាការឯករាជ្យមិនថិតក្រមសម្ពីតអ្នកនយោបាយនោះគឺវាផ្ទុយស្រឡះអ្វីដែលក្រមលោកហ៊ុនសែនបានសោតធัวនីតិរដ្ឋនិងសោតធัวឯករាជ្យនោះគឺវាផ្ទុយអំពីការបញ្ជារបស់នាយករដ្ឋមន្ត្រីហ៊ុនសែនយើងមើលឃើញថាការបញ្ជារបស់លោកហ៊ុនសែនមិនបានកន្លងមួយរាត្រីផងមន្ត្រីរបស់លោកហ៊ុនសែនទាំងមន្ត្រីតុលាការនិងមន្ត្រីនគរបាលយុតិធម៌ចាប់ផ្ដើមប្រុងប្រៀតធ្វើការដោះលែងសកម្មជនគណៈបក្សសង្គ្រោះជាតិដោយចាប់ផ្ដើមអំពីខេត្តកំពតមិនទាន់បានកន្លងមួយរាត្រីផងលោកនុតពេជ្រនិងអ្នកស្រីប៉ែនមុំក៏ត្រូវបានគេដោះលែងក្រោមការចោទប្រកាន់អំពីទូកំហុសក្បត់ជាតិហើយបើយើងប្រៀបធៀបមើលទិដ្ឋភាពនៃការចាប់លោកនុតពេជ្រគឺតក់ក្រហល់ចេញពីវាលស្រែខ្លួនប្រឡាក់ភក់ស្រមកហើយចាប់បញ្ជូនទៅពន្ធនាគារដោយគ្មានសំណួរមួយម៉ាត់ហើយករណីចាប់សកម្មជនផ្សេងទៀតដែលទើបតែនឹងត្រឡប់មកពីការធ្វើសំណងវិញមិនទាន់នឹងបានទទួលទានបាយផងចាប់គ្នាញាតគូភ្លាមដោយចោតប្រកាន់ពីទូកំហុសធ្ងន់បំផុតគឺរួមគំនិតក្បត់ជាតិ
ក៏ប៉ុន្តែមកដល់មុខនេះយើងលើកជាសំណួរថាតើទូកំហុសដែលចោទប្រកាន់ដោយតុលាការរណបក្រុមរសាហ៊ុនសែនថាប្រព្រឹត្តទូដល់ទៅក្បត់ជាតិនោះអាចត្រូវបញ្ចប់អញ្ញាយុកាលនីទូត្រឹមការបញ្ជារបស់នាយករដ្ឋមន្ត្រីឬក៏ត្រូវឆ្លងកាត់នីតិវិធីតុលាការទាំងអស់នេះសរបញ្ជាឲ្យឃើញថាប្រសិនបើទូកំហុសអាចរួចទូបានអំពីទូដល់ធ្ងន់គឺការក្បត់ជាតិត្រឹមបញ្ជារបស់នាយករដ្ឋមន្ត្រីនោះវាប្រកាសជាការបញ្ជាក់ឲ្យឃើញច្បាស់ថាក្រមសកម្មជននៃគណៈបកសង្គ្រោះជាតិទាំងអស់នោះមិនបានប្រព្រឹត្តទូកំហុសក្បត់ជាតិដោយជាការចោទប្រកាន់របស់ប្រពន្ធតុលាការតេឡេការណបក្រុមគូសារបស់លោកហ៊ុនសែននោះទេចិនដិនពូខ្ញុំគណៈអាធិការភិបសូមបញ្ចប់ពើតែមានទី1ប៉ុណ្ណេះអំពីសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិដែលនៅតែបន្តការទៀមទាឲ្យមានការទម្លាក់ចោលទាំងស្រុងរឿលការចោទប្រកាន់ទាំងឡាយមកលើសកម្មជនព្រមទាំងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទៀតផងក្នុងក្រុមសារនេះយើងអាចអត្ថាធិប្បាយបានថាលោកកឹមសុខាត្រូវតែមានសេរីភាពពេញលេញហើយវិលមកដឹកនាំគណៈបកសង្គ្រោះជាតិក្នុងនាមជាប្រធានគណៈបកស្របច្បាប់ក៏ប៉ុន្តែលបែងដែលលោកហ៊ុនសែនលេងចុងក្រោយនេះអាចនឹងធ្វើគ្រាន់តែកែលម្អស្ថានភាពបន្តិចបន្តួចដើម្បីលួងចិត្តសហគមន៍អឺរ៉ុបដែលគេដាក់គំនិតយ៉ាងខ្លាំងនេះចំណិនពូឥឡូវខ្ញុំគណៈធម្មភាពសូមបញ្ចប់មេតិការពលរដ្ឋមួយប៉ុណ្ណេះវិលត្រឡប់មកជួបជាមួយនឹងវគ្គមេកិត្តិយសរបស់យើងដែលបានចូលមកដល់បន្ទប់ផ្សាយទូរទស្សន៍ព្រះអាទិត្យកម្ពុជាហើយគឺលោកមុញសរិទ្ធដែលព្រះមិត្តទូរទស្សន៍អ្នកជួនទាំងអស់បានស្គាល់មកហើយថាគាត់គឺជាប្រធានក្រុមការងារនៃគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តមមានជ័យឥឡូវនេះលោកមុញសរិទ្ធនឹងចូលរួមធ្វើការពិភាក្សាក្នុងវេទិកាព្រះអាទិត្យថ្ងៃនេះទៅលើប្រធានបទដ៏សំខាន់ថាតើហ៊ុនសែនអាចលៀងខ្លួនបានរៀបអាចលៀងខ្លួនបានជ្រះទេក្រោយអំពីការបិទករណីនៃការចោទប្រកាន់ទូក្បត់ជាតិមកលើលោកកឹមសុខានៅក្នុងនោះយើងឃើញថាអ្នកវិភាគបានវិភាគចេញជាសេណារីយ៉ូ3យ៉ាងតិចសេណារីយ៉ូទី1គេអាចកាត់ទូឲ្យកឹមសុខាមានទូសេណារីយ៉ូទី2គេអាចនឹងកាត់ទូឲ្យគេអាចនឹងទម្លាក់ចោលបាត់ចោលនោះទាំងស្រុងសេណារីយ៉ូទី3គេអាចនឹងកាត់ទូថាកឹមសុខាមិនបានប្រព្រឹត្តទូកំហុសក្បត់ជាតិក៏ប៉ុន្តែបើកាត់យកបើរឹសជ្រើសយកសេណារីយ៉ូទី2និងសេណារីយ៉ូទី3វាធ្វើឲ្យតុលាការរបស់ហ៊ុនសែនអាម៉ាស់ដែលក្នុងរយៈពេល2ឆ្នាំកន្លងទៅនេះមិនបានស៊ើបអង្កេតរកភស្តុតាងដែលដាក់បន្ទុកបានថាកឹមសុខាពិតជាបានប្រព្រឹត្តទូកំហុសក្បត់ជាតិធ្ងន់ធ្ងរក្រៅអំពីវីដេអូឯកសារមួយដែលកឹមសុខាបាននិយាយកាលពីឆ្នាំ2013នៅឯប្រទេសអូស្ត្រាលីចិនដានពូហើយនៅក្នុងនោះដែរអ្នកវិភាគនៅក្នុងបណ្ដាញសង្គមនិងអ្នកវិភាគដែលវិភាគទៅលើបញ្ហានយោបាយនិងសង្គមក៏បានមានមតិស្រដៀងគ្នាដែរថាហ៊ុនសែនប្រកាសជាមិនបញ្ជាឲ្យតុលាការរបស់គាត់ជ្រើសរើសយកសេណារីយ៉ូទី2គឺទម្លាក់ចោលបាត់ចោលទាំងស្រុងសេណារីយ៉ូទី3គឺកាត់ទូសមិនឲ្យថាកាត់ទូសកឹមសុខាដោយមិនមានការជៀបចោតជាមួយនឹងបាត់ចោលនៃការប្រព្រឹត្តទូសកំហុសក្បត់ជាតិឬក៏ហៅនិយាយអាចនិយាយបានថាកឹមសុខាគ្មានទូសសេណារីយ៉ូទី2នេះមិនបានជួយស្ដារមុខមិត្តលៀងខ្លួនឲ្យអំពើអាក្រក់ដែលហ៊ុនសែនបានប្រព្រឹត្តមកលើប្រជាពលរដ្ឋរបស់ខ្លួនទេដូច្នេះសេណារីយ៉ូទី1ដែលលោកហ៊ុនសែននឹងអាចរឺយោគឺកាត់ទូឲ្យកឹមសុខាមានទូហើយហ៊ុនសែនដើរទូនីតិជាអ្នកសង្គ្រោះគឺសរសេរសម្បត្តិសេព្រះរាជលិខិតទៅកាន់ព្រះមហាក្សត្រដើម្បីសុំព្រះរាជលើកលែងទូទាំងអស់នេះវាជាល្បែងរបស់លោកហ៊ុនសែនដែលបន្តលេងជាមួយនឹងគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែបើទុកណាលោកហ៊ុនសែនបានប្រើសេណារីយ៉ូទី1ឬក៏ទី3ក្នុងចំណោមទាំងនេះក៏ហ៊ុនសែនមិនអាចមានឱកាសស្ដារប្រជាប្រិយនិងលៀងកំហុសដែលខ្លួនបានប្រព្រឹត្តនោះទេ
រយៈពេល2ឆ្នាំកន្លងទៅបាត់ចោតដែលបានចោតមកលើលោកកឹមសុខាតឡាការប្រព្រឹត្តពេលវេលាស៊ើបអង្កេតរោភឿតាំងសុំបីតែមួយមកបន្ថែមលើករណីនេះការក្បត់ជាតិនេះក៏រោមិនបានផងក៏ប៉ុន្តែអ្នកនឹមពាកគណៈបកប្រជាជនកម្ពុជានិងអ្នកប្រតិកម្មរហ័សមានផៃស៊ីផានសុអៃសាននិងជិនម៉ាលីនដែលជាអ្នកនឹមពាកនៅក្រសួងយុតិធននោះក៏អ្នកនំពាកនៅក្នុងក្រសួងយុតិធម៌ក៏បានលើកឡើងបន្តបន្តតាមគ្នាថាតុលាការជាស្ថាប័នឯករាជ្យនឹងកាត់ទោសតាមអង្គហេតុនិងអង្គច្បាប់ក៏ប៉ុន្តែមកដល់មុខនេះថាតើអង្គហេតុនិងអង្គច្បាប់ដែលចាប់គេឲ្យគ្មានកំហុស2ឆ្នាំអ្នកណាដែលត្រូវទទួលខុសត្រូវមតិអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនបានលើកឡើងថាប្រសិនបើតុលាការរកកំហុសឬកំសខាមិនបានប្រកាសណាស់អ្នកដែលត្រូវទទួលខុសត្រូវនៅក្នុងករណីនេះគឺតុលាការរបស់ហ៊ុនសែននិងលោកហ៊ុនសែនផ្ទាល់តែម្ដងចំណែនពូប្រិយមិត្តទូរទស្សន៍ឯកជនសំណួរទី1ដែលដាក់ទៅកាន់លោកម៉ួយសារ៉ាត់នៅពេលនេះថាតើលោកហ៊ុនសែនអាចលៀងខ្លួនបានជ្រះទេតាមអភិក្រម5ប្រការរបស់លោកដែលថាងុយទឹកឆ្លុះកញ្ចក់ដុសក្អែលនៅពីនេះក្អែលផ្ដាច់ការក្អែលនេះការចោតប្រកាន់ថាបានប្រព្រឹត្តទូកំហុសក្បត់ជាតិហ៊ុនសែនអាចលៀងបានជ្រះទេលោកមួយស្រាប់សូមជឿញចាជាបឋមខ្ញុំគណៈសូមក្រាបថ្វាយបង្គំប្រជាជនតើតើតានឹងអ្វីដែលលោកហ៊ុនសែនបានខំព្យាយាមសម្របសម្រួលខ្លួនឲ្យទាន់សភាពការក្នុងការដោះស្រាយបញ្ហាដែលយើងទាំងអស់គ្នាមើលឃើញថាវិបត្តិសេដ្ឋកិច្ចឬក៏វិបត្តិសង្គមដែលអាចនឹងកើតឡើងនៅក្នុងពេលឆាប់ៗនេះលោកហ៊ុនសែនព្យាយាមសម្របសម្រួលនិងបង្ហាញឲ្យសាធារណជនក្នុងសាធារណជនជាតិហើយនិងអន្តរជាតិបានឃើញអំពីថារដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងព្យាយាមចង់ធ្វើយ៉ាងណាឲ្យអន្តរជាតិនឹងទទួលបាននៅកាយវិការថាលោកហ៊ុនសែនពិតជាមានចេតនាចង់សម្របសម្រួលដើម្បីរក្សា EBA ខ្ញុំកណាចង់ឆ្លៀតយកចំណុចនេះមកនិយាយគ្នាឲ្យអ្វីដែលយើងមើលឃើញថាតើការធ្វើរបស់លោកហ៊ុនសែននៅពេលនេះវាតាក់ទងឬក៏វាអាចទទួលយកបានពិតប្រាកដមែនឬក៏យ៉ាងណាទោះបីជាកាយវិការដែលយើងឃើញថាវាមានលក្ខណៈវិជ្ជមានក្នុងការដោះលែងសកម្មជនផ្នែកដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិនៅឯមូលដ្ឋានមួយចំនួនធំហើយក៏ដោយក៏ប៉ុន្តែសកម្មភាពទាំងនេះវាគ្រាន់តែឆ្លោះបញ្ចាំងអំពីដំណើរការដែលលោកហ៊ុនសែនខ្លួនឯងរកមធ្យោបាយដើម្បីដោះទល់ក្នុងអន្តរកាលឬក៏ក្នុងរយៈពេលខ្លីដោយយើងដឹងច្បាស់ហើយថាសហគមន៍អឺរ៉ុបគេទុកពេលវេលាមួយខែសម្រាប់ឲ្យរដ្ឋាភិបាលនឹងឆ្លើយតបក៏ប៉ុន្តែលោកហ៊ុនសែនមិនហាក់ដូចជាមិនដឹងថាសេចក្តីសរុបលទ្ធផលរបស់របាយការណ៍បឋមរបស់អឺរ៉ុបនឹងគឺគេបានធ្វើរួចហើយហើយគេក៏បានចង្អុលច្បាស់ដែរថារដ្ឋាភិបាលគ្មានចន្ទៈគ្មានជំហរឬក៏គ្មានមូលដ្ឋានច្បាស់លាស់ក្នុងការសម្របសម្រួលឬក៏ដោះស្រាយតាមអ្វីដែលជាសំណងពោរបស់សេចក្តីត្រូវការរបស់សហគមន៍អឺរ៉ុបតាក់ទងទៅនឹងលក្ខខណ្ឌផ្សេងៗដែលសហគមន៍អឺរ៉ុបចង់បានអ្វីដែលលោកហ៊ុនសែនដោះក្នុងចំណោមដោយយើងបានដឹងហើយក្នុងចំណោមបញ្ហាទាំងកញ្ចប់ដ៏ធំមួយដែលជាវិបត្តិបញ្ហានយោបាយនៅក្នុងកម្ពុជាលោកហ៊ុនសែនគ្រាន់តែបានដោះអ្នកដែលទៅនឹងបានត្រូវចោតហើយនឹងបានចាក់ដាក់គុកក្នុងរយៈពេលប្រមាណខែចុងក្រោយនេះតែប៉ុណ្ណឹងទេក៏ប៉ុន្តែវិបត្តិពិតប្រាកដវិបត្តិដែលធំគឺការរំលោភសិទ្ធិមនុស្ស
ការរំលាយប្រព័ន្ធប្រជាធិបតេយ្យនៅក្នុងប្រទេសហើយនឹងការបំបត្តិសេរីភាពដល់អ្នកនយោបាយទាំងស្រុងអ្វីៗទាំងអស់ហ្នឹងគឺលោកហ៊ុនសែននៅអត់ទាន់បានប៉ះពាល់នៅក្នុងចំណុចទាំងអស់ហ្នឹងទេអញ្ចឹងលោកហ៊ុនសែនបើសិនជាលោកហ៊ុនសែនគ្រាន់តែធ្វើកាយវិការគ្រាន់តែប៉ុណ្្នឹងទេខ្ញុំគណនាមើលឃើញថាការលៀងខ្លួនរបស់លោកហ៊ុនសែនដើម្បីឲ្យដើម្បីកសាងឲ្យមានជំនឿចិត្តអំពីសហគមន៍អឺរ៉ុបនឹងដូចជាពិបាកនឹងទទួលយកពីព្រោះយើងដឹងហើយថាសហគមន៍អឺរ៉ុបដែលយើងនិយាយនៅទីនេះយើងមិនមែននិយាយជាមួយនឹងបុគ្គលសាមញ្ញយើងមិនមែននិយាយជាមួយនឹងអ្នកនយោបាយជើងថ្មីឬក៏យើងមិនមែននិយាយជាមួយនឹងអ្នកដែលមិនស្គាល់អ្វីទៅដែលគេហៅថាលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនឹងទេគឺយើងចង់និយាយអំពីអ្នកជំនាញអ្នកឯកទេសអ្នកដែលគេនឹងហើយជាអ្នកដាក់កំណត់បន្ទាត់ឲ្យកម្ពុជានឹងត្រូវតែទទួលយកនៅលក្ខខណ្ឌទាំងឡាយណាដែលតកតងទៅនឹងការគោរពសិទ្ធិមនុស្សការគោរពគោលការណ៍ប្រជាធិបតេយ្យនិងការផ្ដល់សេរីភាពជូនអ្នកប្រជាធិបតេយ្យនៅក្នុងកម្ពុជាវិញដូច្នេះគ្រាន់តែលែងសកម្មជនក្នុងចំណោម70 80នាក់ដែលយើងបានឃើញថាវាជាអ្នករងគ្រោះដោយឥទ្ធិពលនយោបាយឬក៏ដោយការចាប់បង្ខំចុងក្រោយនេះទៅហៅសកម្មភាពចាប់តាមអំពើចិត្តរបស់រដ្ឋាភិបាលរំសាយហ្នឹងតែប៉ុណ្ណឹងអត់ទាន់ដោះស្រាយអីសូម្បីថាបើសិនជាយើងមើលថាអតិពលដែលប៉ះពាល់ទៅនឹងរបាយការណ៍របស់អឺរ៉ុបហ្នឹងគឺអត់ទាន់មានដល់ចង់និយាយថាអត់ទាន់មានប៉ះពាល់ដល់អ្វីដែលជាការរំពឹងទុករបស់សហគមន៍អឺរ៉ុបនៅឡើយទេដូច្នេះហើយបានជាយើងចង់និយាយថាបើសិនជាលោកហ៊ុនសែននៅមានចន្ទៈពិតប្រាកដថាពិតជាចង់ស្ដារតែស្ថានភាពនយោបាយកម្ពុជាឲ្យវាវិលត្រឡប់មកភាពប្រក្រតីវិញវាអត់ប្រ bạc អីនឹងធ្វើនៅតាមអ្វីដែលជាសំណើរបស់សហគមន៍អឺរ៉ុបដែលគេស្នើសុំឲ្យរដ្ឋាភិបាលពិចារណាឡើងវិញនៅ5ចំណុចដែលគណៈបក្សសង្គ្រោះជាតិក៏ធ្លាប់លើកឡើងហើយនិយាយអំពីការទម្លាក់បទចោទបើតាមអ្វីដែលកណាយល់ហើយនិងអ្វីដែលសង្គមកម្ពុជាយើងបានឃើញមើលឃើញអ្នកគ្នាថាលោកហ៊ុនសែនក៏លេងល្បិចនេះច្រើនដងហើយដដែលដដែលទេការចាប់ហើយនិងលេងរបស់លោកហ៊ុនសែនក៏ជាសិតតែនៅក្នុងរង្វង់យើងហៅថាយុទ្ធសាស្ត្រនយោបាយរបស់គាត់ទាំងអស់ការលេងដោះលែងលោកប្រធានក្រុមសខានៅថ្ងៃនេះសម្រាប់កណាផ្ទាល់កណាសឹងថាមិនចង់ហ៊ានប្រើពាក្យថាដោះលែងផងពីប្រវត្តិអត់មាននៃអីទាំងអស់ក្រៅពីកាលពីថ្ងៃមុនចាប់លោកប្រធានដាក់គុកតាប្រាំងខ្លងក្រោយមកយកមកដាក់គុកក្នុងផ្ទះហើយឥឡូវនេះគ្រាន់តែថាបើកទ្វារផ្ទះឲ្យនៅក្រៅទ្វារផ្ទះក៏ប៉ុន្តែលោកអត់អាចធ្វើអីបានដដែលហ្នឹងគ្រាន់តែថាដើរចុះឬក៏ដើរឡើងអាចធ្វើសកម្មភាពចលនាមិនមែនសកម្មភាពលោកមិនត្រាប់ឥឡូវនេះគេបានបិទសំណុំរឿងទាំងស្រុងទៅហើយដូច្នេះហើយបានគេមើលឃើញអាសេណារីយ៉ូ3ទី1គឺហ៊ុនសែនអាចកាត់ទូសឲ្យក្រុមសខាមានទូសដើម្បីលើកលែងទូសតាមរយៈការស្នើទៅព្រះមហាក្សត្រទី2គឺហ៊ុនសែនអាចនឹងចាប់ដើមទម្លាក់ចោលរុញបញ្ជាឲ្យតុលាការទម្លាក់ចោលបទចោទទាំងស្រុងទី3អាចនឹងកាត់ទូសឲ្យតុលាការចេញសាលដីកាស្ថាពរថាក្រុមសខាអាចបានប្រព្រឹត្តកំហុសដូច្នេះយើង
មកដល់ចំណុចនេះវារូលតែមុខហើយវាអត់មានតក្រយរឿងចោតអីទេពីព្រោះគេបិទសំណុំរឿងហើយដូច្នេះសំណួរយើងដែលនៅក្នុងចំពោះមុខនេះតើការចោតប្រកាន់ថាមានទូសក្បត់ជាតិស្រាប់តែបិទសំណុំរឿងហើយកាប់ទូសតើគឹមសខាអត់មានទូសឬគឹមសខាមានទូសបែរទៅស្នើព្រះមហាក្សត្រតើទាំងអស់នោះហ៊ុនសែនធ្វើដើម្បីលុបលាងកំហុសហើយអាចលុបលាងកំហុសកើតបានទេធ្វើប៉ុណ្្នឹងសូមអញ្ជើញអញ្ចឹងបានកណ្ដាលនៅតែចង់យកទីយកឲ្យដំណើរដើមតោងនៃការកើតឡើងនៃដំណើរការនៃការចាប់ហើយនឹងលេងនេះមកនិយាយប៉ុន្តែបើសិនជាយើងនិយាយឲ្យខ្លីត្រង់ថាយើងចង់និយាយថាតើលោកហ៊ុនសែននឹងយកសេណារីយ៉ូមួយណាយកជំរើសមួយណានៅក្នុងការសម្រេចថាតើទម្លាក់ចោលបាត់ចោលឬក៏កាត់ទោសឲ្យលោកប្រធានគណៈសខាមានទោសដើម្បីធ្វើការសុំប្រតិរៀនអតីតអភិយទោសអីជាដើមទាំងអស់ហ្នឹងយើងគិតថាទោះជាយ៉ាងណាក៏ដោយទាំងអស់ហ្នឹងគឺនៅក្នុងការសន្និដ្ឋាននៅឡើយទេបើសិនជាលោកហ៊ុនសែនមានឆន្ទៈក្នុងការចង់បោសសម្អាតចង់លាងភាពកខ្វក់របស់លោកហ៊ុនសែនជាពិសេសគឺចង់បង្ហាញអំពីគេយើងហៅថាចេតនាដោយសុចរិតដល់សហគមន៍អន្តរជាតិពិតប្រាកដមែននោះលោកហ៊ុនសែនយើងទាំងអស់គ្នាយើងមិនប្របាកថារងចាំឬក៏ចាំមើលឬក៏ធ្វើការសន្និដ្ឋានលោកហ៊ុនសែនធ្វើឲ្យចេញមកពីព្រោះដោយអ្វីដែលលោកបានបញ្ជាឲ្យតុលាការដោះលែងសកម្មជនលោកបញ្ជាតែមួយល្ងាចស្អែកឡើងឥឡូវសកម្មជនហ្នឹងចេញអស់ហើយអញ្ចឹងដំណើរនេះលោកត្រូវតែចេញឲ្យច្បាស់មកថាតើយើងបានយល់អំពីថាបេសកកម្មឬក៏ចេតនារបស់យើងទាំងអស់គ្នាក្នុងនាមដែលលោកចង់ធ្វើការផ្លាស់ប្ដូរឬក៏បង្កើតបរិយាកាសនយោបាយឲ្យវាវិលមកភាពប្រក្រតីឬក៏យ៉ាងណាវិញណាលោកគួរតែធ្វើការសម្រេចចិត្តពីព្រោះពេលនេះយើងមានឱកាសច្រើនឱកាសទី1គឺលោកបានលៀងនៅអ្វីដែលជាការយើងហៅថាខុសឆ្គងក្នុងការសម្រេចចិត្តនយោបាយរបស់លោកអានឹងវាជារឿងទី1ឬទី2យើងធ្វើឲ្យតាន់ពេលវេលាដោយសារផលប្រយោជន៍ជាតិហើយនឹងវិបត្តិរបស់សង្គមជាតិតទៅនឹងសេដ្ឋកិច្ចនឹងវាធំធេងសម្រាប់ជាខ្មែរហើយដោយយើងទាំងអស់គ្នាដឹងហើយថាលោកធ្វើការសម្រេចចិត្តនៅពេលនេះក្នុងការបន្ធូរបន្ថយបរិយាកាសហើយក៏សម្ពាធនយោបាយនៅពេលនេះគឺក្នុងគោលបំណងមួយថាយើងចង់បានថែរក្សានៅ EBA ឬក៏ចង់បានថែរក្សានៅផលប្រយោជន៍នឹងសម្រាប់សង្គមយើងប៉ុន្តែមិនប៉ុន្តែបើសិនណាលោកមានចេតនាល្អចង់ធ្វើកុំឲ្យរារែកធ្វើមកហើយរឿងការចោតឬក៏ទម្លាក់បាត់ចោតរបស់ថ្នាក់ដឹកនាំនតីទីក្នុងចំណោម4 5ចំណុចដែលយើងបានដឹងទាំងអស់គ្នាហើយយើងគួរតែចាប់ផ្ដើមនិយាយគ្នាទៅអាហ្នឹងយើងនិយាយឲ្យច្បាស់ថាបើសិនជាក្រន់ទៅថាធ្វើក្នុងន័យមួយលែងមកហើយមិនអានេះខ្ញុំកណ្ដាលចង់និយាយថាមិនមែនតែលោកប្រធានគណៈសខាទេសកម្មជននយោបាយនតីទៀតហើយនឹងអ្នកដែលកំពុងតែប្រឈមនឹងការផិតភ័យនតីទៀតហ្នឹងមិនមែនលែងមកហើយឲ្យនៅក្រៅឃុំលែងមកហើយឲ្យសុំភឿទៅទាំងអស់នឹងយើងអត្រូវការចាំតែគឺត្រូវធ្វើយ៉ាងណាឲ្យអ្វីគ្រប់យ៉ាងវិលមកធម្មតាវិញពីព្រោះសហគមន៍អឺរ៉ុបគេទៀមទាហ្នឹងគេចង់បានកន្លែងហ្នឹងគេចង់ឲ្យកម្ពុជានឹងវិលមករកគេហៅបរិយាកាសវិជាធិបតេយ្យធម្មតាវិញអញ្ចឹងការផ្ដល់នីតិសម្បទាអីក៏ដោយការផ្ដល់សិទ្ធិនយោបាយដល់អ្នក118ឬក៏បកគោទូនីតិឲ្យទាំង5007រូបឡើងវិញអីជាដើមហ្នឹងគឺត្រូវឲ្យមកវិញមកបើសិនជាលោកហ៊ុនសែនគិតថាលោកខ្លាំងលោកមាន
យុទ្ធសាស្ត្រនយោបាយល្អលោកមានមនុស្សឬក៏ប្រជាពលរដ្ឋនៅក្នុងប្រទេសគ្រប់គ្រងស្រឡាញ់ពេញទឹកពេញដីយើងបើកទៅយើងបើកឲ្យដំណើរការនៃកម្មការប្រកួតប្រជែងនេះទៅពួកលោកបានចាប់ផ្ដើមត្រៀមលក្ខណៈហើយឥឡូវនេះកំពុងត្រៀមលក្ខណៈដើម្បីទៅរកសម្លេងឆ្នោតសម្រាប់2023ហើយអញ្ចឹងតែពេលវេលាមានហើយបើសិនជាលោកដើរហួសកន្លែងនេះទៅដើរហួសពេលលោកមកចរិតត្រង់ចំណុចនេះថាតើហ៊ុនសែនត្រៀមដោះលែងលោកកឹមសុខាតាមរយៈបិទបត់ចោបិទករណីលោកកឹមសុខាចោលដើម្បីឈានទៅរកការកាត់ក្តីស្ថាពរនេះជាចេតនាចង់ការពារផលប្រយោជន៍ឲ្យជាតិឬក៏ហ៊ុនសែនគ្មានជំរើសវាទាំងពីរហ្នឹងដឹកគុណបើសិនតែយើងនិយាយទៅចង់ថាគាត់ចង់ការពារវាជារឿងដែលយើងផ្ដាល់យើងហៅថាផ្ដាល់កិត្តិយសជូនគាត់ទៅក៏ប៉ុន្តែប៉ិតប្រកាសរបស់លោកហ៊ុនសែនគាត់មិនដែលបានគិតអំពីផលប្រយោជន៍ដូចកណាតែងតែនិយាយនឹងហៅថាលោកហ៊ុនសែនមិនដែលបានគិតពីផលប្រយោជន៍ជាតិទេគឺគាត់គិតតែផលប្រយោជន៍នយោបាយហើយនឹងគណៈបករបស់ពួកគាត់ដូច្នេះការដោះលែងនៅប្រធានគណៈកម្មាធិការនេះវា 100% ហើយដោយយើងបានដឹងច្បាស់ទាំងអស់គ្នាហើយក្រោយពីផែនការមេត្តាពុទ្ធនិវត្តថ្ងៃ9វិច្ឆិកាហ្នឹងគឺបានធ្វើឲ្យសម្ពាធនេះដល់កម្រិតមួយដែលលោកហ៊ុនសែនទ្រាំលែងបានឬក៏មិនអាចប្រឈមជាមួយនឹងអន្តរជាតិបានតទៅទៀតទេដូច្នេះហើយអលទ្ធផលនៃ9វិច្ឆិកាហ្នឹងថាការខំប្រឹងប្រែងតស៊ូជិតមួយឆ្នាំរបស់លោកប្រធានសំរងទីដើម្បីធ្វើកិច្ចការទូតអន្តរជាតិសម្រាប់ឲ្យដោះស្រាយបញ្ហាកម្ពុជាហ្នឹងយើងក៏និយាយថាដាក់សម្ពាធយើងថាដោះស្រាយបញ្ហាឬក៏វិបត្តិនយោបាយកម្ពុជាហ្នឹងគឺជាលទ្ធផលជាដំកំពួនច្បាស់លាស់រហូតដល់អស់លោកលោកស្រីដែលបានគេយកទៅឃុំខ្លួននៅក្នុងពន្ធនាគារចាក់សោចាក់កន្លឹះ2 3 4 5ជាន់រហូតដល់ថ្ងៃ9វិច្ឆិកាក្រោយពីថ្ងៃ9វិច្ឆិកាថ្ងៃ10វិច្ឆិកាហ្នឹងគឺសោទាំងប្រមាណជាន់ហ្នឹងរបើកមកឯងរបូតមកឯងអាហ្នឹងគឺជាអតិពលមិនមែនជារឿងចៃដន្យមិនមែនជាឆន្ទៈមិនមែនជាការតាំងចិត្តដោះអ្នករងគ្រោះទាំងអស់ហ្នឹងរបស់លោកហ៊ុនសែនដោយការដេកសម្លសម័យឬក៏ចង់បង្ហាញអំពីការលៀងខ្លួនអីហ្នឹងទេអាហ្នឹងយើងនិយាយឲ្យច្បាស់ក៏ប៉ុន្តែយ៉ាងហោចណាស់យើងក៏ត្រូវឲ្យតម្លៃមួយថាបើសិនជាលោកហ៊ុនសែនមានការគិតអំពីចំណុចវិជ្ជមានចង់ឲ្យឃើញការបង្រួបបង្រួមសាសនាជាតិគិតអំពីផលប្រយោជន៍ជាតិពិតប្រាកដលោកហ៊ុនសែនដើរមកជំហានធំទៀតទៅពីព្រោះលោកមានឱកាសបើសិនជាជំហានមួយនេះលោកមិនប្រងដើរទេឬក៏លោកគ្រាន់តែធ្វើដើម្បីជាខែលធ្វើឲ្យសហគមន៍អឺរ៉ុបនឹងគេធ្វើការសន្និដ្ឋានឬក៏គេបន្ធូរបន្ថយឡើងវិញនៅលក្ខខណ្ឌទាំងឡាយនោះលោកហ៊ុនសែនក៏មកឲ្យមើលសាលគេពីព្រោះគេច្បាស់ណាស់គេច្បាស់ជាងលោកហ៊ុនសែននឹង100ដងទៀតដូច្នេះហើយបានគេដាក់សម្ពាធដល់លោកហ៊ុនសែនរហូតដល់មិនអាចធ្វើឲ្យបានចាំបាច់គឺត្រូវតែបន្ធូរបរិយាកាសដោយអ្វីដែលគេចាំបាននឹងអរគុណមកនេះកណ្ដាលចាត់ថាលោកហ៊ុនសែនចង់ការពារមុខមាត់របស់ខ្លួននិងការពារវង្សត្រកូលរបស់គាត់នឹងច្រើនជាងការពារផលប្រយោជន៍ EBA ពីព្រោះការការពារមុខមាត់គឺគាត់ខំព្យាយាមជ្រើសរើសយកជំរើសណាមួយដែលល្អបំផុតដើម្បីកសាងមុខមាត់របស់គាត់ក្នុងន័យមួយ
ការពារផលប្រយោជន៍កូនចៅវងតកោរបស់គាត់ក៏ប៉ុន្តែស៊ីជ្រៅនៅក្នុងអ្វីដែលជាយុទ្ធសាស្ត្រកន្លែងនេះវាមានព្រួយនេះវាមានមុខពីរមុខទី1គឺគាត់បានកសាងកេរ្តិ៍ឈ្មោះរបស់គាត់កសាងស្នាដៃរបស់គាត់កសាងការសម្បទាននយោបាយរបស់គាត់ដែលគាត់គិតថាប្រជាពលរដ្ឋនឹងអាចនឹងមើលមិនឃើញអំពីល្បិចដ៏កម្ររបស់គាត់នឹងនៅក្នុងចំណុចនេះប៉ុន្តែចំណុចមួយទៀតដែលជាព្រួយដ៏មុតស្រួចរបស់លោកហ៊ុនសែនលោកហ៊ុនសែនគាត់ជឿថាវិធីរបស់គាត់ដែលធ្វើនេះគឺគាត់អាចបំបែកគណៈបក្សសង្គ្រោះជាតិបានជោគជ័យក្រៅពីការគម្រាមក្រៅពីការចាប់ដាក់គុកក្រៅពីការដេញតាមប្រម៉ាញ់គ្រប់យ៉ាងនឹងមិនបានជោគជ័យគាត់ប្រាំងវិធីមួយនេះគឺដើម្បីលួងចាត់ធ្វើយ៉ាងណាឲ្យគណៈបក្សសង្គ្រោះជាតិយើងដឹងហើយថាក្នុងគណៈបក្សសង្គ្រោះជាតិដំបូងឡើយគឺយើងមានការរួបរួមគ្នារវាងគណៈបក្សសមរង្ស៊ីនិងគណៈបក្សសិទ្ធិមនុស្សហើយនៅក្នុងរបបបច្ចុប្បន្ននេះដោយសារសម្ពាធនៃការគៀបសង្កត់របស់លោកហ៊ុនសែនខ្លាំងទៅលើរចនាសម្ព័ន្ធរបស់គណៈបក្សយើងធ្វើឲ្យអ្នកមួយចំនួនបង្ខំចិត្តត្រូវតែសារភាពត្រូវតែចោះចូលត្រូវតែលះបង់ការប្រឹងតស៊ូជាមួយនឹងគណៈបក្សអានឹងយើងទទួលស្គាល់ថាអានឹងវាដោយសារតែតិននឹងសុខភាពរបស់បុគ្គលក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែនចង់បានប្រកាសគឺចង់ឲ្យមានការប្រេះស្រាំរវាងថ្នាក់ដឹកនាំជាពិសេសគឺចង់បំបែកក្រុមសុខាក្នុងសមរស៊ីឲ្យដាច់ពីគ្នានៅក្នុងចរន្តបច្ចុប្បន្នក៏ប៉ុន្តែចៃដន្យអីដែលលោកទាំងពីររវាងលោកប្រធានសមរង្ស៊ីលោកប្រធានក្រុមសុខាគឺយើងបានឃើញទាំងអស់គ្នាហើយមនុស្សតែមួយទស្សនៈតែមួយបេសកកម្មតែមួយគឺទៅរំដោះជាតិសង្គ្រោះជាតិឲ្យផុតពីរបបផ្ដាច់ការនិងដើម្បីឯករាជ្យជាតិពិតប្រាកដអានឹងគឺជារឿងដែលហ៊ុនសែនចង់បានគឺបំបែកឲ្យទាល់តែបានតាមវិធីប្រើធ្វើជាចិត្តល្អនៅក្នុងស្ថានភាពបច្ចុប្បន្ននេះអគុណលោកមួយសរ៉ាត់ដោយសារបច្ចេកទេសឥឡូវវាជួនកាលរលត់ទៅវិញទៅអាត្មាមិនអាចសេរីរូបចេញទៅអាចនៅលឺសំឡេងបានធម្មតាមិនអាចចេញរូបអាត្មាបានយើងបន្តការពិភាក្សាគ្នាទៅទៀតដោយសារវីដេអូលោកមួយសរ៉ាត់នៅគេមើលឃើញធម្មតាអត់ឃើញតែអាត្មាទេចំពោះទិដ្ឋភាពចុងក្រោយនេះរយៈពេលវេលាមួយខែដែលហ៊ុនសែនខំប្រឹងរៀបចំតើហ៊ុនសែនអាចនឹងរត់ឲ្យទាន់ពេលវេលាកំណត់ដែលគេហាក់បីដូចជាដឹកច្រមុះឲ្យហ៊ុនសែនធ្វើបើយើងមើលល្បឿននៃការដោះលែងគឺលឿនមែនទែនដោះលែងព្រំព្រឹតក៏ប៉ុន្តែទោះដែលក្បត់ជាតិនោះមិនដឹងនៅកន្លែងណាទេចំពោះលោកវិញឥឡូវនេះទោះជាគេដោះលែងក៏ដោយក៏ឋិតនៅក្នុងការនៅក្រៅឃុំបណ្ដោះអាសន្ននេះតើបើការដោះលែងព្រំព្រឹតដោយមិនទាន់បានកាត់ក្តីសូម្បីតែម្ដងមិនទាន់បានឡើងតុលាការដើម្បីកាត់ក្តីបើសវនាការស្របតាមនីតិវិធីផ្លូវតុលាការនោះក៏ហ៊ុនសែនបញ្ជាឲ្យដោះលែងបានដែរដូច្នេះបើសិនជាដោះលែងឲ្យនៅក្រៅឃុំហើយលោកគូតែអំពាវនាវឲ្យហ៊ុនសែនទម្លាក់ចោលទាំងស្រុងហើយគណៈបក្សសង្គ្រោះជាតិគូចាប់ផ្ដើមធ្វើសកម្មភាពយុបាយពីឥឡូវនេះឬក៏រងចាំហ៊ុនសែនបើកភ្លើងខៀវសិនសូមជួយសម្រាប់តាតាំងពីដើមមកគឺយើងគណៈបក្សសង្គ្រោះជាតិគឺយើងនៅតែធ្វើការយើងនៅតែជាសង្គ្រោះជាតិក៏ប៉ុន្តែគ្រាន់តែថានៅក្នុងស្ថានភាពមួយដែលគេមិនអនុញ្ញាតឲ្យយើងជួបជុំគ្នាជាសាធារណៈដែលគេមិនអនុញ្ញាតឲ្យយើងមានការប្រជុំមហាជនឬក៏ធ្វើការប្រស័យតាក់ទងឬក៏ចុះផ្សព្វផ្សាយសារនយោបាយទាំងឡាយណាដែលគណៈបកចង់ផ្សព្វផ្សាយជូនដល់ម្ចាស់ឆ្នាំឲ្យជូនដល់ម្ចាស់ឆន្ទៈដែលបានផ្ញើវាសនារបស់ពួកគាត់មកលើគណៈបកសង្គ្រោះជាតិនៅក្នុងការដោះស្រាយវិបត្តិឬក៏បញ្ហារបស់សង្គមជាតិក៏ប៉ុន្តែមកដល់ពេលនេះទោះបីជាលោកហ៊ុនសែនមានបំណងអាក្រក់ឬក៏មានបំណងល្អយើងអត់និយាយទេប៉ុ
ន្តែរឿងរបស់យើងគណៈបក្សសង្គ្រោះជាតិយើងនៅតែដើរទៅមុខក្រៅតែពីដើរទៅដើម្បីធ្វើការផ្លាស់ប្ដូរជីវិតជំនាញតាមរយៈការចូលរួមប្រកួតប្រជែងនៅក្នុងវេទិកាឬក៏ក្នុងឱកាសណាមួយដែលយើងឃើញថាគេរំលាយយើងដោយអាជ្ញាដោយអំណាចតុលាការតែយើងដឹងច្បាស់ថាការរំលាយដោយអំណាចតុលាការនឹងគឺជាការរំលោភទាំងស្រុងដោយយើងទាំងអស់គ្នាដឹងហើយថាយើងគ្មានកំហុសសម្រាប់លោកប្រធានសំរងស៊ីលោកប្រធានកឹមសខាដែលជាប្រធានគណៈបកក៏គ្មានកំហុសគេរំលាយយើងទាំងបំពេញដូច្នេះការធ្វើសកម្មភាពនយោបាយរបស់យើងវាចង្អៀតប៉ុន្តែមកដល់ស្ថានភាពបច្ចុប្បន្ននេះបើសិនជាខ្ញុំចង់និយាយអំពីថាតើយើងគួរធ្វើយ៉ាងណាយើងក្នុងនាមជាសមាជិកគណៈបកសង្គ្រោះជាតិយើងសម្រាប់ថ្ងៃនេះគឺយើងគួរតែចាប់ផ្ដើមធ្វើសកម្មភាពនយោបាយធម្មតាទៅពីព្រោះបើគេដោះលែងបើគេលែងគេទម្លាក់ចោលឬក៏គេអនុញ្ញាតឲ្យយើងនៅការឃុំក្រោយអីក៏ដោយក៏ប៉ុន្តែនឹងនីតិវិធីវាមានដំណើរការរបស់វាខ្ញុំកណាជឿថាអ្វីគ្រប់យ៉ាងវានឹងឈានទៅរកដំណើរការល្អបើសិនជាលោកហ៊ុនសែនមើលឃើញអំពីចំណុចវិជ្ជមានឬក៏ចំណុចណាមួយដែលគាត់មិនអាចគ្រោះថ្នាក់ដល់មិនមែនហៅថាគ្រោះថ្នាក់អាយុជីវិតឯគ្រោះថ្នាក់ដល់ជីវិតនយោបាយគណៈបកគាត់ផងគ្រោះថ្នាក់អាយុជីវិតនយោបាយរបស់ពូជពងវងតកោរបស់គាត់ដែលគាត់មានចេតនាថានឹងបន្តវេនបន្តពូជជាមួយកូនចៅរបស់គាត់អីជាដើមអញ្ចឹងបើសិនជាគាត់មានចេតនាថាចង់ឲ្យបញ្ហាវិបត្តិនយោបាយបច្ចុប្បន្ននេះងាកទៅរកផ្លូវមួយដែលយើងអាចរួមដំណើរគ្នាបានជាលក្ខណៈអ្នកនយោបាយពេលវេលានឹងមកដល់ហើយគណៈបកសង្គ្រោះជាតិគួរតែចាប់ផ្ដើមធ្វើសកម្មភាពឡើងវិញទៅហើយលោកហ៊ុនសែនក៏គួរតែបើកបរិយាកាសលំហហ្នឹងឲ្យវាទូលាយឡើងទៅដើម្បីឲ្យយើងទាំងអស់គ្នាចាប់ផ្ដើមដើរប្រកួតប្រជែងគ្នាជាលក្ខណៈចំហបើលោកហ៊ុនសែនមានជំនឿថាលោកល្អគ្រប់គ្រាន់លោកមានការគ្រប់គ្រងពីមហាជនលោកមានការទទួលស្គាល់លោកមានអាយជ័យជំនះលើឆាកអន្តរជាតិអីណាដែលលោកតែងតែអួតក្តាញ់ក្តាញ់លោកបើកលំហសេរីភាពបើកលំហប្រជាធិបតេយ្យអង្គគណៈបក្សសង្គ្រោះជាតិចាប់ផ្ដើមធ្វើសកម្មភាពទៅហើយដំណើរការឡើងវិញទៅរឿងទាំងអស់ហ្នឹងគឺជារឿងល្អសម្រាប់គណៈបក្សសង្គ្រោះជាតិគួរតែចាប់ផ្ដើមឥឡូវនេះដោយខ្ញុំគណៈបានលើកទៅហើយថាថ្នាក់ដឹកនាំដែលបានត្រូវគេដោះលែងពីពន្ធនាគារអីយើងចាប់ផ្ដើមជួបជុំគ្នាទៅជជែកគ្នាទៅអំពីសុខទុក្ខធម្មតាទៅយើងបង្ហាញអំពីសាមគ្គីភាពផងយើងបង្ហាញអំពីការពង្រឹងរចនាសម្ព័ន្ធយើងពីព្រោះយូរឬឆាប់ដំណាក់កាលឬក៏ពេលវេលាវាអត់អាចរងចាំយើងទេយើងចាំបាច់ត្រូវតែទៅកសាងកម្លាំងមូលដ្ឋាននេះដើម្បីទៅប្រកួតប្រជែងនយោបាយដោយសេរីនិងយុត្តិធម៌ហើយបើសិនជាថាវាត្រូវតែងាកទៅផ្លូវហ្នឹងអញ្ចឹងកុំឲ្យមានការរារាំងតទៅទៀតក្នុងចំណុចនេះគឺយើងថាបើសិនជាយើងមានចេតនាថាចង់ដោះស្រាយបញ្ហាជាតិពីព្រោះរឿងសំខាន់ដែលកើតឡើងកន្លងមកមិនត្រង់ចំណុចនេះទៅសកម្មជនសង្គណៈបកសង្គ្រោះជាតិគូរងចាំឲ្យគេដោះលែងឲ្យធ្វើនយោបាយឬក៏ត្រូវធ្វើនយោបាយដោយខ្លួនឯងពីព្រោះនេះជាសិទ្ធិរឿងកន្លែងនេះកណាមិនអាចឆ្លើយបានទេដោយសារយើងទាំងអស់គ្នាយើងនៅក្រោមការគ្រប់គ្រងរចនាសម្ព័ន្ធទោះបីជាយើងដឹងហើយថាទោះបីជាគេរំលាយយើងក្នុងរយៈពេល2ឆ្នាំប្លាយនេះមកមែនក៏ប៉ុន្តែរចនាសម្ព័ន្ធរបស់យើងគឺនៅតែមានឋានានុក្រមនៅតែមានចំណាត់ការនៅតែមានប័ណ្ណបញ្ជាដដែលដូច្នេះក្នុងនាមខ្ញុំកណាជាកម្រិតត្រឹមប្រធានក្រុមការងាររបស់ខេត្តមួយតែប៉ុណ្ណឹងខ្ញុំកណាមិនទាន់ហ៊ានដាក់ប័ណ្ណបញ្ជាអីទៅទេកំពុងតែរង់ចាំថាតើថ្នាក់បាទថ្នាក់លើជាពិសេសគឺគណៈបកហ្នឹងរៀបចំថាតើយើងត្រូវអនុវត្តផែនការយ៉ាងណាទៀតក៏ប៉ុន្តែសម្រាប់ពួកយើងអ្នកនៅមូលដ្ឋានយើងពិតជា
ចែកមានបំណងលោកត្រាត់ឥឡូវនេះលោកហ៊ុនសែនថ្ងៃនេះផ្ទាល់តែម្ដងតាមរយៈអភិបាលខេត្តព្រះសីហនុគឺលោកគួយចម្រើនបានប្រកាសគាំទ្ររោសំលេងឆ្នោតហើយគាំទ្របេក្ខភាពនាយករដ្ឋមន្ត្រីហ៊ុនសែនជាបេក្ខភាពនាយករដ្ឋមន្ត្រីអាណត្តិ2023ហើយនឹងអាណត្តិតទៅមុខទៀតឥឡូវគណៈបកប្រជាជនហ៊ុនសែនក្រសម្ពីតអាចកាន់តែខ្លាំងហើយដឹងសញ្ញាថាក្រុមសខាអាចវិលមកដឹកនាំគណៈបកសង្គ្រោះជាតិវិញប្រកដីធម្មតាហ៊ុនសែនចាប់ដើមរោសំលេងឆ្នោតទៅហើយគណៈបកសង្គ្រោះជាតិនៅពង្រីកកន្តើយដល់ណាទៀតសូមជួយយើងមិនពង្រីកកន្តើយទេគុណយើងអត់ពង្រីកកន្តើយទេសកម្មភាពហើយនឹងចលនានយោបាយរបស់គណៈបកយើងគឺយើងនៅតែធ្វើហើយយើងបន្តធ្វើក៏ប៉ុន្តែផែនការត្រូវអនុវត្តជាក់ស្ដែងជារូបភាពឬក៏ជាយើងហៅថាតាមប្រព័ន្ធជាក់លាក់យ៉ាងណាហ្នឹងខ្ញុំគណៈជឿថាថ្នាក់ដឹកនាំរបស់គណៈបកនឹងចេញចក្តីសម្រេចហើយនឹងមានសក្តីណែនាំឆាប់ឆាប់នឹងហើយដូច្នេះសូមឲ្យថ្នាក់ដឹកនាំឲ្យមូលដ្ឋានហ្នឹងត្រៀមលក្ខណៈធ្វើសកម្មភាពចូលរួមជីវភាពនយោបាយធម្មតាដែលយើងត្រូវតែជឿថាស្ថានភាពនយោបាយដែលតឹងតែងក្នុងរយៈពេល2ឆ្នាំរហូតដល់យើងសឹងថាមានបន្តឆ្លាប់រស់ក៏សឹងថាអាចថាបានដែរក៏ប៉ុន្តែអ្វីៗគ្រប់យ៉ាងវាវិលត្រឡប់មករកធម្មតាវិញអានេះគឺមិនថាធម្មតាទេវាវិលត្រឡប់ឈានមករកលទ្ធភាពដែលអាចនឹងខ្លាចទៅជាធម្មតាវិញបើសិនជាលោកហ៊ុនសែនពិតជាងាកមករកបើកលំហសេរីភាពបើកលំហប្រជាធិបតេយ្យទៅតាមអ្វីដែលជាការចង់បានរបស់អន្តរជាតិផងហើយទៅតាមអ្វីដែលគាត់តែងនិយាយថាយើងចង់ឃើញការប្រកួតប្រជែងគ្នាដោយស្មើភាពដោយសេរីដោយយុត្តិធម៌អីបើសិនជាលោកហ៊ុនសែនជឿថាគាត់មានការគ្រប់គ្រងច្រើនលោកមិនគួរខ្លាចអំពីឱកាសនៃការពង្រឹងរបស់គណៈបកប្រជាទៀតដែលបំរុងនឹងប្រកួតប្រជែងជាមួយលោកទេអញ្ចឹងនៅទីនេះសម្រាប់គណៈបកសង្គ្រោះជាតិសម្រាប់សកម្មជននៅឯមូលដ្ឋានគួរតែចាប់ផ្ដើមត្រៀមលក្ខណៈដើម្បីអនុវត្តផែនការនិងសកម្មភាពនយោបាយដែលអាចនឹងមាននៅពេលខ្លីខាងមុខនេះគណៈជនអរគុណលោកមួយស្រាប់ឥឡូវយើងវិលត្រឡប់ថយក្រោយមកវិញបន្តិចក្នុងករណីដែលតុលាការហ៊ុនសែនចោទសំរងស៊ីថាបង្កើតក្រុមឧទាមគឹមសុខាថាក្បត់ជាតិហើយស្រាប់តែចុងក្រោយទៅរអាកម្រិតនៃការចោទប្រកាន់ទូក្បត់ជាតិនិងឧទាមនឹងវាមិនឃើញតើអ្នកណាអ្នកទទួលបានក្តីអាម៉ាស់នៅពីនោះសូមជឿអូឥឡូវនេះយើងងាកមករឿងនេះវិញទៅបើសិនជាលោកហ៊ុនសែនគាត់ធម្មតាទេដើម្បីយកឈ្នះលើគូប្រកួតរបស់គាត់ឬក៏ដើម្បីបំផ្លាញគូប្រកួតរបស់គាត់ឲ្យរលំរលាយហ្នឹងគឺគាត់កុំថាឡើយចោតក្បត់ជាតិចោតក្បត់ផែនដីក្បត់អ្នកណាក៏គាត់ថាណាហ្នឹងទុកឲ្យគាត់និយាយទៅប៉ុន្តែលទ្ធផលចុងក្រោយហ្នឹងមហាជនដឹងហើយថាអ្នកណាក្បត់ជាតិអ្នកណាស្មោះជាតិអ្នកណាស្រឡាញ់ជាតិអ្នកណាការពារជាតិប្រជាពលរដ្ឋនឹងទេជាអ្នកសម្ដែងពីព្រោះកម្ពុជាមិនមែនក្បត់ជាតិឬក៏ស្រឡាញ់ជាតិដោយសារសម្ដីរបស់លោកហ៊ុនសែនម្នាក់ឯងទេអ្នកដែលមើលឃើញអំពីទស្សនវិជ្ជាជាក់ស្ដែងនៅកំពុងតែកើតឡើងនៅក្នុងសង្គមខ្មែរបច្ចុប្បន្នលោកអាចវិនិច្ឆ័យបានថាតើអ្នកណាដែលក្បត់ជាតិអ្នកណាដែលស្មោះត្រង់ជាតិដូច្នេះរឿងទាំងអស់ហ្នឹងលោកហ៊ុនសែនបាននិយាយអីហើយគាត់និយាយទៅអញ្ចឹងកុំឲ្យយើងសាររើឡើងវិញក៏ប៉ុន្តែសំខាន់គឺយើងត្រូវតែត្រៀមលក្ខណៈថាតើថ្ងៃលោកមញ្ជរៈក្រឹមតសារឺឲ្យគេដឹងថាអ្នកណាដែលរងអាម៉ាស់អ្នកណាដែលចោតគ្មានមូលដ្ឋានច្បាស់លាស់នឹងខ្លាចអីនឹងសារឺអូអានឹងគាត់អាម៉ាស់រួចទៅហើយក៏ប៉ុន្តែយើងដឹងថាគាត់អាម៉ាស់ប្រប៉ុណ្ណឹងហើយប្រជាពលរដ្ឋក៏ដឹងដែរយើងដឹងថាគាត់នឹងនិយាយអ្វីកន្លងមកហ្នឹងយើងដូចជាការចោតប្រកាន់ដើម្បី
យើងនិយាយទៅសំបីភាសាថាសម្រាប់កំតិចកំចាត់ពួកយើងក៏គាត់ប្រើបានដែរភាសាអស់ហ្នឹងអញ្ចឹងភាសាអស់ហ្នឹងយើងបើយើងខុសយកមកនិយាយទៀតវានាំតែការសើមកក៏ប៉ុន្តែអ្វីដែលខ្ញុំកណ្ដាលចង់និយាយទៅមហាជនទូទាំងប្រទេសហ្នឹងថាយើងធ្វើអ្វីនៅពេលដែលប្រជាពលរដ្ឋមើលឃើញថាហ៊ុនសែនធ្វើអ្វីតាមមាត់របស់គាត់មិនប្រើគោលការណ៍ច្បាប់មិនប្រើនីតិវិធីតុលាការនឹងហើយដែលពលរដ្ឋគេស្អប់គេដកចិត្តចេញគេតបឆ្នោតឲ្យគណៈបកប្រឆាំងហើយនេះជាចំណុចដែលគណៈបកប្រឆាំងទទួលបានផលប្រយោជន៍គូតែគណៈបកប្រឆាំងនឹងលាតត្រដាងអ្វីដែលហ៊ុនសែនធ្វើវាមិនត្រូវវាធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពគេចាប់គេឃុំឃាំងចោទតាមអំពើចិត្តរបស់ខ្លួនខ្លាចអីនឹងនិយាយពីរឿងហ៊ុនសែនខូចយើងអត់ខ្លាចនិយាយទៅកន្លែងនេះគុនក៏ប៉ុន្តែយើងដឹងហើយថាលោកហ៊ុនសែនគាត់ចង់ចោទគាត់ចង់ចាប់គាត់ចង់ប្រមានយកគាត់ចង់សម្លាប់អ្វីក៏គាត់អាចធ្វើបានហើយយើងដឹងទាំងអស់គ្នាក៏ប៉ុន្តែអ្វីដែលយើងចង់យកវេទិកានេះជំរាបជូនប្រជាពលរដ្ឋទូទាំងប្រទេសឲ្យដឹងថាអ្នកណាក្បត់ជាតិអ្នកណាខ្មោះស្បោះស្មោះត្រង់ជាតិហើយយើងទាំងអស់គ្នាក្នុងនាមគណៈបក្សសង្គ្រោះជាតិនឹងត្រៀមលក្ខណៈនឹងចាប់ផ្ដើមធ្វើកិច្ចការដើម្បីទាញចូលកម្លាំងឬក៏ប្រជាពលរដ្ឋដែលគ្រប់គ្រងគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិដោយសន្តិវិធីទៅរកការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌ចូលរួមធ្វើការផ្លាស់ប្ដូរដែលយើងទាំងអស់គ្នាថាហ៊ុនសែនមិនមែនត្រឹមតែធ្វើអាក្រក់ឬក៏និយាយអាក្រក់ទេហ៊ុនសែនមិនមែនត្រឹមតែយើងបើយើងនិយាយមែនតើតាំងកាត់ទឹកកាត់ដីលក់កោះលក់បឹងលក់ទន្លេអីឲ្យគេក៏លោកហ៊ុនសែនធ្វើបានទាំងអស់ចាំនិយាយថាសូម្បីតែអធិបតីភាពជាតិក៏លោកហ៊ុនសែនឥឡូវព្រមលក់ឲ្យដូចជាលក់ឲ្យចិនឬក៏បកគលសម្បត្តិឲ្យគេ99ឆ្នាំអីជាដើមគាត់ធ្វើទាំងអស់អញ្ចឹងរឿងទាំងអស់ហ្នឹងវាហួសពីអ្វីដែលយើងត្រូវនិយាយឲ្យប៉ុន្តែយើងត្រូវងាកមកនិយាយថាតើយើងធ្វើយ៉ាងណាឲ្យបានការគ្រប់គ្រងដើម្បីផ្លាស់ប្ដូរលោកហ៊ុនសែនឈប់ឲ្យគាត់មានអំណាចក្នុងការដឹកនាំរដ្ឋតទៅទៀតនេះគឺជារឿងរបស់យើងដែលយើងត្រូវប្រមូលកម្លាំងហើយនឹងធ្វើការផ្លាស់ប្ដូររបបដឹកនាំផ្ដាច់ការរបស់លោកហ៊ុនសែននេះឲ្យទាន់តែបានអាហ្នឹងរឿងរបស់យើងអរគុណលោកសរ៉ាត់ទាក់ទងនឹងចំណុចនេះដដែលប្រសិនបើលទ្ធផលក្រោយពីបិទសំណុំរឿងលោកកឹមសុខាឲ្យតឡាការកាត់ក្តីរួចមករោទូសកំហុសមិនឃើញឬក៏ទូសនឹងក្រិនតាជាទូសសពនិមិត្តដើម្បីបញ្ចប់នីតិវិធីស្នើទៅអង្គព្រះមហាក្សត្រអាចនឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរកាន់តែស្អប់ខ្ពើមប្រពន្ធតឡាការបែបស្តង់ដា2នេះបន្តទៅទៀតទេហើយប្រជាពលរដ្ឋខ្មែរស្អប់ខ្ពើមប្រពន្ធតឡាការស្តង់ដា2អាចនឹងកើតជ្រើសរើសយកគណៈបកសង្គ្រោះជាតិដែលជាជំរើសចុងក្រោយដើម្បីកែប្រពន្ធតឡាការឲ្យស្តង់ដាតែមួយយុត្តិធម៌ត្រូវមានស្មារតីគ្នាចំពោះមុខច្បាប់នេះសូមអញ្ជើញគណៈកូនចំណុចនឹងមិនចាំបាច់ថាតើត្រូវទម្លាក់បទចោតត្រូវចោតឲ្យមានទោសដើម្បីសំរេចជាទៀងទោសឬក៏យ៉ាងណាអីជាដើមទាំងអស់ហ្នឹងយើងដឹងទាំងអស់គ្នាឲ្យថាទោះបីលោកហ៊ុនសែនជ្រើសរើសយកវិធីណាមួយក៏ពលរដ្ឋដឹងថាវាសុទ្ធតែជាអំពើសុទ្ធតែជាល្បិចទុច្ចរិតនយោបាយរបស់លោកហ៊ុនសែនទាំងអស់អញ្ចឹងថាប្រើប្រព័ន្ធតុលាការឬពាក្យថាតុលាការនៅទីនេះវាអត់មានន័យអីទាំងអស់សម្រាប់ប្រជាពលរដ្ឋខ្មែរហើយនៅទីនេះប្រជាពលរដ្ឋខ្មែរដឹងច្បាស់ថាតុលាការក៏ដោយស្ថាប័ននានារបស់រដ្ឋទាំងកងកម្លាំងដែលយើងហៅថាកម្លាំងការពារជាតិប្រដាប់អាវុធអីជាដើមហ្នឹងវានៅក្រោមបញ្ជារបស់មាត់មនុស្សតែម្នាក់ហើយយើងដឹងច្បាស់ថារបបនេះយើងរបបដែលកាន់យើងចាំបាច់ត្រូវការផ្លាស់ប្ដូរយើងត្រូវតែធ្វើការផ្លាស់ប្ដូរឲ្យទាន់តែបានដូច្នេះការធ្វើ
ជំរើសយកជំរើសតាមួយក្នុងចំណោមជំរើស2 3ដែលលោកហ៊ុនសែនដែលយើងគិតថាជាសេណារីយ៉ូល្អឬក៏មិនល្អយ៉ាងណាមួយសម្រាប់ហ៊ុនសែនជំរើសណាមួយក៏គ្មានជំរើសណាល្អដែរហ៊ុនសែនមានតែរឿងអាក្រក់អាម៉ាស់ហើយនឹងវាជាហេតុការណ៍ដែលកើតឡើងដែលគួរឲ្យស្អប់ខ្ពើមសម្រាប់ប្រជាពលរដ្ឋខ្មែរអញ្ចឹងបានយើងចង់បានថាព្រឹត្តិការណ៍ហើយនឹងស្ថានភាពមួយធ្វើយ៉ាងណាឲ្យយើងអាចវិលទៅរកការប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌បានពេលនោះគឺយើងអាចផ្លាស់ប្ដូររបបប្រជាការនេះបានហើយអញ្ចឹងបានយើងចង់សង្កត់ធ្ងន់ថាហើយចង់ឲ្យបរិយាកាសមួយនេះចង់ឲ្យលោកហ៊ុនសែនទទួលស្គាល់ថាគណៈបកសង្គ្រោះជាតិមិនអាចចប់ត្រឹមតែលោកហ៊ុនសែនចាប់ផ្នែកដឹកនាំរបស់គណៈបកសង្គ្រោះជាតិដាក់គុកចប់ប៉ុណ្្នឹងទេគឺយើងនៅមានឱកាសយើងមានពេលវេលាសម្រាប់តស៊ូដោយមធ្យោបាយគ្រប់យ៉ាងដែលយើងអាចធ្វើបានដែលយើងចង់ក្រោយនេះយើងបានព្រមលក្ខណៈថាយើងនឹងប្រើមិនមែនយើងមិនប្រើទេយើងនឹងរួមគ្នាជាមួយនឹងកម្លាំងរបស់សារដោយសារពេលវេលារបស់យើងនៅតិចមែនទេហើយអាត្មាចង់បញ្ជាក់ទៅនឹងសំណួរដដែលថាតើពលរដ្ឋខ្មែរនឹងមានទំនុកចិត្តឬប្រព័ន្ធតឡាការរបស់ហ៊ុនសែនឬក៏កាន់តែបាត់បង់ទំនុកចិត្តបន្ថែមទៀតក្រោយពីលទ្ធផលនៃការកាត់ទុះនេះចេញមកសូមជឿយើងឃើញច្បាស់ហើយថាសូម្បីតែប្រព័ន្ធតឡាការដែលធ្វើការមករាប់ឆ្នាំក្នុងការស៊ើបអង្កេតក្នុងការតាមដានហើយនឹងឃ្លាំមើលនៅគ្រប់សកម្មភាពនៅស្រាវជ្រាវនៅគ្រប់ទង្វើទាំងឡាយណាដើម្បីស្វែងរកទោសកំហុសសម្រាប់ដាក់បន្ទុកមកលើលោកប្រធានក្រុមសុខាមកដល់ពេលនេះគឺគ្មានអ្វីទាំងអស់ហើយការដោះឬក៏ការទម្លាក់បទចោទអីជាដើមឬក៏ការឈប់ការស៊ើបអង្កេតបញ្ចប់ការស៊ើបអង្កេតអីជាដើមហ្នឹងវាកើតឡើងតែក្នុងពេលមួយប្រព្រឹត្តនៃសោះគឺត្រឹមតែសម្ដីរបស់លោកហ៊ុនសែនមួយម៉ាត់ក្នុងអាការបន្ថយបរិយាកាសទាំងអស់ដូច្នេះធ្វើឲ្យប្រព័ន្ធតឡាការទាំងស្រុងគឺមិនអាចទទួលយកបានទេហើយយើងក៏ស្គាល់ច្បាស់ហើយថាអ្វីគ្រប់យ៉ាងគឺគ្រាន់តែជាអាយ៉ងគ្រាន់តែជាឧបករណ៍នយោបាយរបស់លោកហ៊ុនសែនអានេះគឺប្រជាពលរដ្ឋខ្មែរដឹងច្បាស់អំពីប្រព័ន្ធតឡាការនៅក្នុងស្រុកខ្មែរទេគុណអរគុណលោកមកសារ៉ាត់ឥឡូវកម្មវិធីរបស់យើងបានឈានមកដល់ពេលវេលាបញ្ចប់ទៅហើយសូមជូនពរលោកលោកស្រីនិងជូនពរលោកមកសារ៉ាត់ដែលជាវាគ្មិនកិត្តិយសនៅក្នុងទូរទស្សន៍ព្រះអាទិត្យនាពេលនេះហើយសូមឲ្យលោកជួបប្រទះទៅនឹងសេចក្តីសុខចម្រើនសំណាងល្អជោគជ័យលើការតស៊ូនយោបាយរបស់លោកសម្រាប់ការផ្សាយនេះសូមបិណ្ឌបាតលោកមកសារ៉ាត់ឲ្យអង្គុយនៅនេះបន្តិចសិនដោយសារអាត្មាមិនអាចសេរីបច្ចេកទេសបានចាំពេលអាត្មាទៅបិទរួចហើយបើលេងឮសំឡេងគ្នាគឺកម្មវិធីនឹងបញ្ចប់ហើយសូមអធិស្ឋានញាតិញោមជនរួមជាតិទាំងអស់ដែរថាអាត្មាកំពុងផ្សាយផ្សាយទៅមានគេខលចូលដល់គេខលចូលប្រព័ន្ធផ្សាយនឹងវាតែមួយខលចូលពេលខ្លះវា error គៀងអញ្ចឹងទៅអាត្មាមិនអាចបញ្ជាការផ្សាយបានយ៉ាងណាក៏ដោយចុះញាតិញោមប្រិយមិត្តទាំងអស់បានទេសនាការផ្សាយបន្តផ្ទាល់ពិភាក្សាគ្នាដេញដោលយ៉ាងស៊ីជម្រៅមួយក៏ប៉ុន្តែអាត្មាគិតថាពេលវេលានេះនៅមានសំណួរច្រើនតទៅទៀតដែលទាក់ទងជាមួយនឹងការលៀងខ្លួនការរក្សាផលប្រយោជន៍ជាតិរក្សាសេដ្ឋកិច្ចអីហ្នឹងគឺជាប្រធានបទដែលយើងត្រូវធ្វើការពិភាក្សាគ្នាបន្តហើយយើងនឹងត្រូវរៀបចំផែនការបន្តថែមទៅទៀតដែរថាតើហ៊ុនសែននឹងធ្វើអីបន្ទាប់ក្រោយពីលើកលែងទូនឹងតើហ៊ុនសែននឹងលេងល្បែងអីបន្តបន្តទៅទៀតដូច្នេះសំណួរនឹងប្រធានបទនឹងយើងនឹងលើកមកជជែកគ្នាសម្រាប់យប់ស្អែកថាតើហ៊ុនសែននឹងលេងល្បែងអីបន្ទាប់ពីលេងកឹមសុខាល្បែងបែកសំរឿងស៊ីកឹមសុខាល្បែងទាញយកប្រជាប្រិយម្នាក់ឯងអានឹងយើងនឹងពិភាក្សាគ្នាបន្តសម្រាប់ពេលនេះសូមចម្រើនពរលាលោកមុញសរ័តប៉ុនេះចាំអាត្មាបន្តិចបាត់សិនគណៈកម្មការផ្នែកគុំលេខ3ណា